បាទសូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះដែរគឺខ្ញុំបានលើកយកការសូត្រកំណាព្យនៅក្នុងសៀវភៅពុម្ពភាសាខ្មែរថ្នាក់ទី7របស់ក្រសួងអប់រំដើម្បីចែកជូនដល់ប្រិមិត្តបងប្អូនទាំងអស់គ្នាដែលកំណាព្យនេះគឺជាកំណាព្យសោភ័ណភាពប្រាសាទបាយ័នបទពំនូលសូត្របែបពូលខោនស្បែកធំវាបានលើធំធំអង្គចាងឈរដំរៀបគ្នាចាំញៀមគ្រប់សសស្ដំដៃកាន់អើយអាវុធទៀងហំមករឹកពីងើយសោតសក់យុទ្ធជនសង្ម័យមានរិទ្ធណាអាប់សងើយបវទេពតណាឆ្លាក់ជាប់នៅនិតសសសេឡារៀងរីអត់ថាងអើយកាន់កាទាំងឡាយញញឹមអើយពព្រាយរេរាំជន់លើបោទុំនាងរាំអើយថ្វាយព្រះបរមអូធិងអត់ដប់ចោមលោកលោកគេស្វារាចិញ្ចៀងអើយរោងតងនោះណាចោមឡាក់អើយយោធីច្បាំងគ្នាប្រយុទ្ធជាងជ័យតបខ្មែរអើយសង្គមមានថ្មីដៃខ្មាំងបង្រាជ័យចាញ់ចើតធីចេស្ដាចំឡាក់អើយសិល្បៈនីនីត្បាញខ្មែរអើយកៃលាប្រដាល់ចំបាប់គូគុណចាំងក្បាច់អើយគួស្ងោចពេជ្រពុនមានពួកអើយមហាជនចូលចាំទេសនាច្រើនក្រៃចំឡាក់អើយពីរឿងប្រប៉ៃនៃក្នុងសម័យសេដ្ឋកិច្ចនីមហាលោកលោកដងអើយទុំនឹងកកក
ត្រីសាច់ឆ្លាមរឿងបោរឿងបាញ់សត្វព្រៃនេសាទនៅសង្ឃមានមានអាយរូបិនើយប្រពៃសង្ឃម័យរុងរោចរិទ្ធសាយរូបភាពមើយនំត្រីទាំងឡាយលេងដោយសប្បាយលីដោយកញ្ញារេរួមរូបថ្លុកអើយរូបទួតុនតំពួកអ្នកអើយប្រគំដេញពិនកំដរបីអង្ឃឹកមានរូបមើយពួកអ្នកសង្ហាសំញើញើយតួនតាហាងចាំប្រហាសត្វត្រូវរូបរស់ងើអមសងខាងផ្លូវកយីគុណមើលទៅសំបានអត់បីទាំងនេះអង្សលើនឹងទេផ្ដាសំបើមើយអស់ចាទាញនិងជាបងកាន់ដៃដុំថ្មងើយសិតមានដំឡៃសិល្បៈងើយក៏ឆ្នៃសំរិទ្ធសំរាំងជីកេគួរឲ្យស្ដាយអ្វីម្លេះទេចំលាក់ងើយផងខ្មែរអត់មានជាតិណាធ្វើបានកំឡាំងអើយស្ថាប័នបុរាណប្រកាសជាមានថ្វីដៃឯកទេសមហិមាសំណងអើយសង្សិតថ្មដាតែមានអើយផែនកាមេបាបុព្វបរោះឥឡូវអើយបែកបាក់ស្ទើរអស់តែមានអើយសំរោះ
អាចលើកិត្តិយសខ្មែរបានប្រាសាទនៅបាយ័នបុរាណខ្មែរប្រទេសឋានបូជាព្រះពុទ្ធសាសនា